នេះគឺជាលើកទី1ហើយដែលពួកយើងបានធ្វើដំណើរទៅលេងសាលាដូងនៅលើភ្នំគិរីរម្យក្នុងខេត្តកំពង់ស្ពឺនៃព្រះរាជាណាចក្រកម្ពុជា Today we are going to visit សាលាដូង or can call Coconut School at in គិរីរម្យ Mountain in កំពង់ស្ពឺ Province Spain ផងជួជួយទេមួយ Spain នៅឈើនៅគូកបាក់ទៅចូលបានទៅដូចក្រហ្នឹងចឹងយើងលុយចូលយើងឈើអីកំពុងកបាក់អស់ហើយតែឃើញហ្នឹងបងប្អូនជាប្រវត្តិយើងយ៉ាងច្រើនក៏ក៏មែនតើបងហើយស្លាដូនេះគឺជាស្នាដៃរបស់កូនខ្មែរយើងហើយបានបង្កើតជាកាហ្វេសម្រាមហើយបងប្អូនកាហ្វេសម្រាមនេះគឺគេហៅថាស្លាដូងរបស់បានជាស្លាដូងនេះគេហៅថាកាហ្វេសម្រាមអីទៅតែកាហ្វេសម្រាមបងប្អូនតែសារតែនៅទីនោះគឺជាស្នាដៃរបស់កូនខ្មែរយើងដែលបានឆ្នៃអំពីសម្រាមសម្រាមមិនមែនមានន័យថាធម្មតាថងផ្លាស្ទិកឬអីទេគឺគ្រប់ទាំងអស់ដែលបង្កដល់ខូចបរិស្ថានគឺគាត់បានយ
អ្នកដែលមានធូរមិនអាចបោះតង់មកអីជីវិតអីបានតែអរដល់នឹងជឿចឹងឃើញឃើញបើសិនជាបងប្អូនក៏មានទឹកស្រៀងវិញទឹកអីចឹងឡើងពេញហើយខ្ញុំមកងូតទឹកបានឬនេះតែដល់ពេលវាអត់ទឹកហូរមកចូលបណ្ដោយចឹងមិនគេប្រាប់ថានៅកន្លែងនោះអត់មានទឹកហូរចាំអត់ជឿខ្ញុំវាវាខែនឹងវាគួរតែមានធ្លៀងស្រាំងហ្នឹងទៅបងប្អូនមកឯនេះជួបកាលនៅកន្លែងផ្សេងរបស់ផ្សេងមានធ្លៀងបន្តែទីនេះឃើញអាដាមចូលសាលាដូហ្នឹងតែថាផ្សេងណៃទៅនឹងមានបន្ទប់ទឹកតែមិនទៅជាស្អាតដល់ណាទេបងប្អូនWe arrived at the Saladong or Khen Phol Coconut School in Cambodia, located in Kirirom National Park in Kum Phong Speu Province. We were in Samram, room way go, cafe Samram. Then we go Samram, here, much night, Chiyan is walk from here, much night, to some park same day, come by in here.ឡាដងនេះគឺត្រូវបានបង្កើតឡើងដោយលោកគ្រូអុកវ៉ាន់ដេដែលជាអ្នកឧបត្ថម្ភហើយអ្នកកសាងនៅទីនេះមុនគេដំបូងបង្អស់គឺដើម្បីបណ្ដុះឲ្យមនុស្សចេះស្រឡាញ់បរិស្ថានហើយនឹងចេះកែច្នៃសម្រាប់ឲ្យបានមកជារបស់មានប្រយោជន៍ហើយទីនេះក៏បានក្លាយទៅជាសាលារៀនសម្រាប់កូនសិស្សជាច្រើនដែលបានមករៀនដោយមិនគិតថ្លៃកាហ្វេសម្រាមកាហ្វេសម្រាម garbage coffee garbage or garbage coffee ជាឈ្មោះស្អីនេះកាហ្វេសម្រាមជប៉ុននេះសាលាដូងបានជួយសិស្សចំនួន280នាក់ដែលកំពុងទទួលការអប់រំនិងសិក្សាដោយឥតគិតថ្លៃសម្រាប់អនាគតរបស់ក្មេងដែលរស់នៅលើភ្នំគិរីរម្យនេះមកទូលេងលេងYou want to support this place by helping around 280 poor kids and to protect the environment at this place. You can contribute by drinking a cup of coffee to contribute your money into this school. Coconut School, or we call Saladong,have teach the children to transform the garbage plastic bottle into the decoration art. បងបានបង្ហាត់បង្រៀនកូនសិស្សនិងក្មេងៗឲ្យចេះកែច្នៃសម្រាប់ពីរបស់ឥតប្រយោជន៍ឲ្យមកមានប្រយោជន៍ហើយនឹងបានក្លាយទៅជាសិល្បៈ
សម្រាប់លំអនៅសាលានេះអីផ្សេងទៀតយើងជួយទិញគាត់ទៅដើម្បីនេះជាលើកទី1ហើយសម្រាប់ក្រុមនាងខ្ញុំដែលបានមកទេសនាសាលាដូងនេះហើយនឹងមានពួកក្រុមនាងខ្ញុំនេះសូមអរគុណទៅដល់លោកអុកវ៉ាន់ដេដែលជានាយកបង្កើតសាលានេះដើម្បីជួយកុមារក្រីក្រជាង280នាក់នេះឲ្យមានអនាគតភ្លឺស្វាងល្អហើយសង្ឃឹមថាក្រុមនាងខ្ញុំនៅពេលអនាគតនឹងអាចជួយឧបត្ថម្ភជាប្រាក់ឬមួយក៏ជាសម្ភារៈទៅតាមនោះដែរដើម្បីចូលរួមចំណែកក្នុងការកសាងប្រទេសជាតិនិងកសាងអនាគតទំពាំងស្នងឫស្សីរបស់យើងមានអីមានតែកាហ្វេអត់មានទឹកក្លុកទឹកអីមានតែក្លុកទឹកផ្លែឈើអីអូនណាមានអីគេកាហ្វេសំរាមសូមស្វាគមន៍នេះឆាលីអ្នកទេសចរដែលមកទស្សនានៅទីនេះជាច្រើនអ្នកដែលគាត់បានមកឃើញទិដ្ឋភាពនៅទីនេះហើយពួកគាត់អ្នកខ្លះបានជួយឧបត្ថម្ភជាថវិកាខ្លះជួយទិញជាកាហ្វេសម្រាប់ញ៉ាំខ្លះទៀតដល់ជាសម្ភារៈការសិក្សានានាដល់សាលានេះ Slee of the visitor who come here they always contribute support with the money and or they help to buy some coffee or some other people they bring some school material to support the children at the school
លៀកហ្នឹងធ្វើអំពីសបកកង់ This អានេះគេធ្វើជា spider spider